វិលហើយមុនឈានចូលទៅដល់វីដេអូសូមអ្នកទាំងអស់គ្នាជួយ like ហើយនិង Subscribe ម្នាក់មួយដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំហើយមុននឹងចូលទៅដល់ការនិយាយក្នុងវីដេអូនេះហើយសូមបញ្ជាក់បងដែរថារឿងនេះជារឿងដែលកើតឡើងពិតប្រាកដនៅក្នុងសាលារៀនរបស់ខ្ញុំផ្ទាល់ផងដែរកុំឲ្យខកខានពេលវេលាយូរសូមស្ដាប់ទាំងអស់គ្នាបញ្ជាក់ទីតាំងដែលកើតឡើងស្ថិតនៅក្នុងក្រុងសៀមរាបដែលស្ថិតនៅសាលារៀនមួយកន្លែងដែលល្បីជាងគេបណ្ដោយនៅក្នុងខេត្តនិងយើងក៏ដឹងដែរថាថ្ងៃចូលរៀនមុនដំបូងហ្នឹងយើងមិនត្រូវទៅចាប់តុចាប់អីនៅសាលាដើម្បីបានអាអង្គុយតុមុខណាក៏ដូចណាដែរពេលថ្ងៃមុនដំបូងនៅរត់ទៅចាប់តុមុនគេហើយថ្ងៃហ្នឹងខ្ញុំមានណាខ្ញុំក្រោយទៅតាំងម៉ោង5កន្លះពេលទៅដល់សាលាហ្នឹងម៉ោង5:40អីហ្នឹងហើយទៅដល់មុនគេទៀតអត់ទាន់មានណាទៅដល់ទេមានតែបងកឹបស្បិតម៉ូតូនៅខាងមុខពេលខ្ញុំជិះទៅដល់សាលាហ្នឹងកឹបស្បិតម៉ូតូកឹបអីរួចអស់ហើយពេលឡើងដល់ដាក់ម៉ូតូទុកខាងមុខថ្នាក់ទៅអាទុកមុខដែលកន្លែងផ្ញើម៉ូតូគេបន្ទាប់មកបានដើរចូលទៅដល់ថ្នាក់ឡើងតាមឡើងមួយជាន់មួយជាន់រំដល់ជាន់ទី2បន្ទាប់មកដើរដល់ជាន់ទី2ហ្នឹងចាប់ផ្ដើមឡើងបន្តទៅជាន់ទី3ឡើងហើយឡើងហើយភ្លើងវិញភ្លឺអត់ច្បាស់ឯភ្លឺសឹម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 គេបើកថាកន្លែងកដាលអាគារដែលយើងដើរពីឆ្ដើមួយទៅមួយខាងស្ដាំដៃមានឆ្ដើមួយខាងឆ្វេងមានមួយហើយគេដាក់កំពូលនៅកដាលអាគារហ្នឹងឯងដើម្បីបំភ្លឺអាពេលឡើងដល់ជាន់ទី3ភ្លាមហ្នឹងខ្ញុំអត់គិតអីទេគិតថាដើរទៅដល់ថ្នាក់តែចាប់ដើមឡើងដល់អាកម្មជាដើរជាន់ទី3ភ្លាមឈានជើងឡើងដល់ពេលមើលពីចាហៀងអាគារសាលាហ្នឹងឃើញដូចឃើញគេឈរនៅមុខថ្នាក់ខ្ញុំចឹងខ្ញុំថាចុះមានណាគេមកដល់មុនយើងទៀតយើងមកប៉ុណ្្នឹងឯងនៅមានអ្នកមកដល់មុនយើងទៀតតែមានណាពេលកលេចទៅមើលទៅឃើញឈរស្ងៀមតែលាកជុតសឈរស្ងៀមអីអាដៃនឹងឈរដូចឆ្អល់មកយើងតែមានឆ្អល់ចំចំឯដូចឈរឆ្អល់មកនៅស្ងៀមត្រឹងចឹងហើយបើមាត់វិញដូចសើចចេញផ្កាតគួនតិចអីតិចថាដូចខឹងយើងផងអីផងតែមិនខឹងឯងលក្ខណៈថាញឹមស្ញែងមកពេលហ្នឹងខ្ញុំគិតថាដូចមិនខ្មោចគិតថាមនុស្សឯងព្រោះអីសិស្សពាក់អាវសអាពេលព្រឹកចឹងយើងមើលទៅឃើញសសស្ទងទងអីពេលនឹងឡើងដើរទៅមុខទៀតដើរទៅមុខបន្តិចហើយបានចាប់អារម្មណ៍តាំងថាឈរនៅស្ងៀមពេកបានចាប់អារម្មណ៍គិតតែពីខ្មោចឯងគិតថាអឺនឹងឯងនឹងប្រកាសអីមានណារត់ចុះទៅក្រោមវិញអាបន្ទាប់ពីរត់ហ្នឹងចុះទៅដល់ក្រោមបានហើយចាំបន្តមកមានអារម្មណ៍ថាចាប់ដើមភ័យឯងបែរដងលោតឌឹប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 អីរត់យកមកអត់ងាកក្រោយរត់និយាយរួមរត់ផ្លោះកម្មចដាកម្មចដាយើងជាន់ទី1ជាន់ទី2រត់ផ្លោះយកមកដើម្បីដល់ដីបន្ទាប់មកទៅដល់ដីយើងរត់ទៅខាងមុខដើម្បីនិយាយមួយអាបងបងដែរគាត់កឹបស្បិតម៉ូតូថាតែយើងរត់មកវិញយកបានប្រាប់គាត់ថាយើងជួបអីជួបអីយើងខ្លាចគាត់អត់ជឿព្រោះអីគាត់នៅនឹងអត់ដែរឃើញពេលយើងទៅដល់ឃើញទៅគាត់បែបឆ្ងល់អីប៉ុន្តែឬគាត់និយាយថាមានអ្នកឃើញដែរនៅអាគារនឹងដូចគ្នានៅអាគារដែលខ្ញុំកំពុងរៀនបើនិយាយពីហាក់រោងវិញចង់បាសឆ្កើទេវាស្រស់ស្រស់ពេកណែមើលឈោឆ្អល់យើងអីអាញឹមបែបនឹងទៀតណាមិនខ្លាចមិនវាជួបផ្ទាល់អញ្ចឹងបានដឹងថាដល់កយហាពេលហ្នឹងក៏អត់ទាន់ជឿទាំងស្រុងដែលថាវាមានខ្មោចមានអីចឹងព្រោះយើងដឹងតែយើងស្វាក់ហើយតែអត់ប្រកាសថាជឿទេប៉ុន្តែអាលាកអាទុកលាកទុករឿងនឹងមួយសិនហើយអាបន្ទាប់មកពីនោះប្រហែលបានប្រហែលខែអឺដល់ថ្ងៃមួយហ្នឹងមានឪពុកអ្នកគ្រូម្នាក់គាត់ស្លាប់ទៅគាត់ហៅសិស្សឲ្យទៅជួយទៅហែសពដែរហើយពេលហ្នឹងអាថ្ងៃហ្នឹងដូចជាគ្រូឲ្យមកដល់ថ្នាក់លឿនគាត់ថាមកដល់ដូចជាម៉ោង5កន្លះអីមកដល់សាលាអីទៅអាឡានគេមកយកចាំមកយកយើងទៅហែសពជុំគ្នាមានណាថ្ងៃហ្នឹងខ្ញុំមកលឿនដែរខ្ញុំដល់សាលាម៉ោង5មកដល់ហ្នឹងហើយយើងដើរដឹកម៉ូតូទៅទុកទៅអាទុកអាគារថ្នាក់ខ្ញុំអាគារអាគារឲ្យជន់ក្រោមជន់ទៅដីខ្ញុំដើរដើរទៅទុកហើយដើរមកលើវិញដើរមកក្រោយវិញដើរមកដល់ខាងមុខសាលាវិញហើយយើង អត់ដឹងមិនទេអាពេលអារម្មណ៍នឹងនិយាយគាត់ថាងាកទៅមើលថ្នាក់សិនអីទៅមើលថ្នាក់យើងស្អាតប៉ុណ្ណាពេលព្រឹកចឹងពេលគេបើកភ្លើងបើអីងាកទៅមើលជាន់ទី3នឹងឯងមានណាពេលអាពេលងាកទៅមើលហ្នឹងឃើញអាហ្នឹងឃើញច្បាស់មកខ្ញុំឃើញពេលឃើញហ្នឹងឃើញនៅជាន់ទី3ហើយចន្លោះគេអូមិនចន្លោះគេចន្លោះថ្នាក់នៅលងថ្នាក់ខ្ញុំមួយថ្នាក់អង្គុយនៅអាថ្នេរដែលយើងថ្នេរទូទឹកភ្លៀងណាអាស្អីគេគេហៅអីគេខ្ញុំអត់ស្គាល់ទេតែខ្ញុំឃើញអង្គុយនៅហ្នឹងមកពីស្យងជើងអីអង្គុយថ្មឹងហ្មងដូចអង្គុយនិយាយរួមអង្គុយថ្មឹងហ្មងពាក់សយមើលអត់ឃើញក្បាលឃើញអីឃើញតែហើយនឹងអង្គុយមកដឹងតែអង្គុយនៅស្ងៀមអីដូចជើងចូលតិចតិចតែវាអត់ច្បាស់វាអុយវាខ្មៅស្ទុងស្ទុងអាពេលហ្នឹងអត់ទាន់ប្រកាសថាខ្លួនឯងឃើញនឹងក៏ពិតដែររត់ទៅសួរពួកម៉ាក់ថាអឺមានណាឃើញដូចខ្ញុំអត់ខ្ញុំឃើញចែងជាមួយចុងមួយហើយមិត្តភក្តិខ្ញុំថាឯងនិយាយលេងណាអីឃើញអីចឹងវាមើលអត់ឃើញអីផងឃើញតាមពូលម៉ែត្រភ្លឺភ្លើនធម្មតាហ្នឹងមានឃើញអីទៀតផងអាពេលនេះខ្ញុំថាខ្ញុំឃើញតែឯងទៀតខ្ញុំនិយាយក្នុងចិត្តថាឃើញតែឯងចឹងដឹងថាពិតឯង100%មានណាហើយទៅមកអង្គុយលេងបានមួយស្ទុះសិនបានឃើញឡើងគេមកយោអាពេលហ្នឹងបែកញើសដែរហ្នឹងអាបែកញើសតក់តក់ដែរបើអីឃើញបន្ទាប់មកប្រហែលមួយឆ្នាំក្រោយហ្នឹងខ្ញុំចូលដល់ថ្នាក់ទី12ហើយពេលចូលទៅដល់ហ្នឹងរៀនគួរដល់រៀនគួរហើយបន្ទាប់ពីរៀនគួរហើយបានសួរគ្រូតែជាក់ថាអ្នកគ្រូខ្ញុំមានរឿងខ្មោចចង់ប្រាប់ទៅនិយាយប្រាប់អ្នកគ្រូទៅថាចេះមួយចុះមួយជាន់នឹងជាន់នឹងហើយអ្នកគ្រូនិយាយថាអឺអ្នកគ្រូធ្លាប់ឃើញដែរតើអ្នកគ្រូឃើញសិស្សម្នាក់ថារត់មុខគ្រូរត់ជ្រាបលាគ្រូទៅចូលថ្នាក់មួយទៀតប៉ុន្តែពេលគ្រូទៅដល់ហ្នឹងអត់ឃើញមានអីទេពេលបើកទ្វារទៅអត់មានសិស្សអីមួយឃើញថ្នាក់ទៅទេហ៎អាពេលហ្នឹងបានគ្រូដឹងថាឃើញនឹងមិនមែនទេដឹងថាខ្មោចទេឯផុតពីថ្ងៃហ្នឹងអ្នកគ្រូអត់ហ៊ានមកព្រៀនលើម៉ោង12ទៀតទេគាត់ព្រៀនម៉ោង11 10អីទៅ11កន្លះអីគាត់ចាញ់បាត់គាត់ថាអត់ហ៊ានព្រៀនទៀតទេជួបឃើញផ្ទាល់ភ្នែកហើយរឿងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងតែមានរឿងនៅច្រើនទៀតអាពេលនិយាយហ្នឹងខ្លាចគេអត់ជឿអីអាថ្ងៃដែលខ្ញុំឃើញហ្នឹងពីច្រើនថ្ងៃសិលឲ្យថ្ងៃសិលចាប់ដើមឃើញហើយ100%មកហួសម៉ោង9នៅតែឃើញតាមផ្លូវទៅផ្ទះខ្ញុំអីជិះយប់យប់អាត្រៀតអីក៏ឃើញទៀតឈោពេញ